បាទបងប្អូនមុខម្ហូបថ្ងៃនេះមានឈ្មោះថាម្ទេសបំពងខ្ទឹមសចៀនពងទាអូនម្នាក់ឆ្ងាញ់ណាស់រសជាតិប្លែកឯសារតែញុំហ្នឹងធ្វើតាមគេដែរទេមុខម្ហូបថ្មីសម្រាប់ញុំ ជាណាបងប្អូនអើយ ngồi tầm phong hay mà tên đi bóng phong tiếp chết bia mà chẳng ngăn trái phải em là mua mà chăm tất cái lũ thế